ើញដែលហេតអត់ស្មាតក្នុងបងយើងងពោកើតប្រងហេដុល្លារណាបងទំដែលដូចជាស្លាញ់ប្រងគឿតលើយលួងបូលោតតឯងអានវៃចិត្តយើងក្នុងបងស្រឡាញ់មិនបានតែមុនចោញោប្រងានអ្នកក្នុងណៃដុល្លារប្រងានលេខរើនបុព្រទូបាក់អនអួនទូយ៉ាត់រើយយំអោបានឆ្ងបងអូព្រះយេស៊ូវដុល្លារនៅបានបើកម៉ានបើស្លាញ់ក្លាមក្លាយអានបើកគំវើព្រះក្រុមចាជាបានមកគួយលើក្រើនក្រុមបួនរងគឺមុនគឺមាំតែបើកំជួយមកណាក្រើវនពេញទឹកមួយគួយបើកាយតាគួយបើរកព្រះយេស៊ូវណាក់ស្លាញ់បានសូមបួនក្រុមតែណាលអូប្រស្បាយក្រុមមែនដូឡាអឿនបឿនគឺនៃតាត់ពូទំសាច់យេស៊ូពូដូឡាស្លាញ់លើយលោកពូលោកតាត់ឯបានបាយចិនស្លាញ់អញបាយជារើនដល់ទៅណាកូកូថាមើហាមប្រងល់ហើយដូចហេអញតាំងកំបាំបុសាប់លែសណាំចិនតែរើយមកបានឆ្ងបងព្រះយេស៊ូវដូឡាដែលបានបើកម៉ានបើស្លាញ់ក្លាមក្លាយអានបើកគំវើព្រះក្រុមចាជ្រាលបានរកឃើញនៃក្លឿនព្រំពូរងគឺមុនគឺមាំដែលបានកំទួយមកណាក្រើវនពេញតាំងមួយគួយបើកាយតាប់ไวបើរកព្រះយេស៊ូវណាំងស្លាញ់បានស្រងពូអញបាយរើនដល់ដើមណាក៏ក៏ថាមើហាមប្រងហើយដើមហេអញតាំងកំបាំពូសាប់លែសណាំចិនគិតយ៉ាដូចចំអោបានឆ្ងបងអូព្រះយេស៊ូវដូឡាដែលបានបើកបានបើស្លាញ់ក្លាមក្លាយអានបើកគំវើព្រះក្រុមចាជ្រាលបានរកឃើញលើក្រើនក្រុងពូព្រះគឺមុនគឺមាំដែលបានកំទួយមកណាក្រើវនពេញទឹកមួយគួយបើកាយតាខ្វាយបើរកព្រះយេស៊ូវណាក់ស្លាញ់ព្រះគឺបើកំទួយមកណាក្រើវនពេញតាំងមួយគួយបើកាយតាក់មួយបើរកព្រះយេស៊ូវណាក់ស្លា